ោកបើសម្រេចយំជាខ្លាំងបន្ទាប់ពីមកដល់មន្ទីរ15ដែលជាកន្លែងដែលលោកឪពុកស្លាប់បើនិយាយដល់ចម្រៀងចំនួនដើមប្រិមិត្តពុកម៉ែបងប្អូនប្រកាសជានឹកឃើញមុនគេនៅកំពូលតារាចម្រៀងចំនួនដើមលោកស៊ិនស៊ីសាមុតដែលពេញនិយមហៅថាអធិរាជសម្លេងមាសស៊ិនស៊ីសាមុតលោកមិនត្រឹមតែមានទឹកដមសម្លេងពីរោះប៉ុណ្ណោះទេប៉ុន្តែលោកក៏ជាអ្នកនិពន្ធដ៏ឆ្នើមផងដែរលោកគឺជាតារាដ៏ល្បីអំឡុងពេលទសវត្ស50-70ប៉ុន្តែរឿងដ៏គួរឲ្យសោកស្ដាយលោកស៊ិនស៊ីសាមុតបានទទួលមរណភាពនៅអំឡុងពេលរបបខ្មែរក្រហមយោងតាមឯកសារមួយចំនួនបានបង្ហាញឲ្យដឹងថាលោកស៊ិនស៊ីសាមុតបានទទួលមរណភាពនៅថ្ងៃទី18ខែមិថុនាឆ្នាំ1976ប៉ុន្តែបើយោងតាមអ្នកដែលបានជាប់ឃុំជាមួយលោកស៊ិនស៊ីសាមុតអំឡុងពេលនោះលោកតារូបនោះបានអះអាងថាលោកតាស៊ិនស៊ីសាមុតមិនបានស្លាប់ក្នុងឆ្នាំ1976ទេពោលគឺអំឡុងម្ដុំខែ11ខែ12ឆ្នាំ1975ណាមិញរឿងនេះនៅតែមានការជជែកវែកញែកមានការលើកឡើងទោះជាបែបនេះក្តីងាកមកមើលលោកបឺតសម្រេចវិញដែលពេលនេះមហាជនស្ទើរតែទូទាំងប្រទេសហើយពិតជាយល់ឃើញថាហើយក៏ជឿជាក់ថារូបលោកពិតជាកូនអធិរាជសម្លេងមាសស៊ិនស៊ីសាមុតពិតប្រាកដមែនយ៉ាងណាមិញនៅថ្ងៃទី24ខែកក្កដាឆ្នាំ2023នេះលោកបឺតសម្រេចបានទៅកាន់មន្ទីរ15ដែលជាកន្លែងចុងក្រោយនៃទីមរណភាពរបស់លោកស៊ិនស៊ីសាមុតដែលជាអតីតមន្ទីរ15នៃរបបខ្មែរក្រហមដែលមានទីតាំងស្ថិតនៅភូមិក្បាលជ្រួយឃុំពោបានស្រុកកោះធំខេត្តកណ្ដាលដោយយោងតាមរយៈការបង្ហាញរបស់លោកអ៊ុំកៅចំណាប់ដែលជាអតីតអ្នកជាប់ឃុំក្នុងមន្ទីរ15ពោបានរៀបចំធ្វើពិធីបាំងស្កូលឧទ្ទិសកុសលជូនដល់អធិរាជសម្លេងមាសស៊ិនស៊ីសាមុតហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះក្រាន់តែទៅដល់ភ្លាមលោកបើសម្រេចបានយំសស្រាក់ហាក់អួលដើមកនិយាយមិនចេញធ្វើឲ្យអ្នកនៅទីនោះក៏មានភាពរលីងរលងតាមផងដែរលោកបើសម្រេចបានប្រាប់ថាមកដល់ទីនេះភ្លាមដូចមានអ្វីធ្វើឲ្យលោករន្ធត់ចិត្តយំសស្រាក់នឹកស្រណោះដល់លោកស៊ិនស៊ីសាមុតដែលលោកថាជាឪពុករបស់ខ្លួនលោកបើសម្រេចក៏បន្តដើរមើលទីនោះទាំងអារម្មណ៍សោកសង្រេងនឹកស្រណោះស្រណោកធ្វើឲ្យមហាជនមានភាពក្រៀមក្រំផងដែរ